ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំតៃឡៃនំនេះគឺស្រដៀងគ្នាទៅនឹងនំបាញ់បែវដែលខ្ញុំបានដាក់ចូលទៅក្នុងវីដេអូកាលពីលើកមុនដូច្នេះនៅពេលបន្តិចទៀតនេះបងប្អូននឹងបានឃើញថាតើនំទាំងពីរហ្នឹងវាមានលក្ខណៈខុសគ្នាបែបម៉េចខ្លះចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងដើម្បីឲ្យបងប្អូនយើងផ្សេងទៀតគាត់បានឃើញដែរហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងទៀតតោះអញ្ចឹងយើងនាំគ្នាមកចាប់ផ្ដើមមើលគ្រឿងផ្សំទាំងអស់គ្នានៅក្នុងការធ្វើនំតៃឡៃនេះគឺខ្ញុំបានបែងចែកគ្រឿងផ្សំទៅតាមក្រុមទី1នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកតើយមានដូចជាស្លឹកតើយចំនួន12សន្លឹកគឺយើងត្រូវយកវាទៅកាត់ជាកំណាត់ខ្លីៗតូចៗចំណែកឯទឹកវិញគឺមានចំណុះ420មីលីលីត្រឬមួយក៏1ខាប់2/3ក្រុមទី2នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំតៃឡៃស្រទាប់ទី1មានដូចជាម្សៅអង្ករខ្សាយនឹងចំនួន1ខាប់ឬមួយក៏140ក្រាមស្ករត្នោត100ក្រាមឬក៏3អោនកន្លះម្សៅឆាចំនួន2ស្លាបព្រាបាយខ្ទិះដូង60មីលីលីត្រឬមួយក៏1/4ខាប់ហើយនិងអំបិលកន្លះស្លាបព្រាកាហ្វេនេះគឺជាគ្រឿងផ្សំក្រុមទី3សម្រាប់ធ្វើនំតៃឡៃស្រទាប់ខាងលើមានដូចជាម្សៅអង្ករខ្សាយនឹងចំនួន2/3ខាប់ឬក៏90ក្រាមស្ករស2ស្លាបព្រាបាយទឹកខ្ទិះដូងចំនួន420មីលីលីត្រឬមួយក៏1ខាប់2/3ហើយនិងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេចាឥឡូវនេះគឺយើងអាចចាប់ផ្ដើមធ្វើបានហើយជាដំបូងគឺយើងត្រូវយកស្លឹកតើយដែលយើងបានកាត់រួចហ្នឹងមកកិនជាមួយនឹងទឹកឲ្យម៉ត់នៅពេលដែលយើងច្រោះយកសរសៃស្លឹកតើយចេញគឺបងប្អូនត្រូវប្រយ័ត្នបើសិនជាមាននៅសល់វាអាចធ្វើឲ្យនំយើងឃើញសរសៃស្លឹកតើយនៅក្នុងនោះពេលនេះទឹកតើយរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកហាន់ស្ករត្នោតវិញម្ដងដោយសារតែស្ករត្នោតរបស់ខ្ញុំគឺជាប្រភេទដុំបែបនេះដូច្នេះគឺត្រូវហាន់ជាមុនសិនដើម្បីឲ្យវារហ័សក្នុងការរលាយនៅក្នុងទឹកនៅពេលដែលយើងហាន់ស្កររួចរាល់ហើយពេលនេះគឺយើងអាចចាប់ផ្ដើមមកលាយម្សៅដើម្បីធ្វើស្រទាប់ទី1បានជាដំបូងគឺត្រូវចាក់ម្សៅអង្ករខ្សាយនឹងចូលទៅក្នុងចានធំមួយបន្ទាប់មកទៀតគឺជាអំបិលម្សៅឆាការដែលខ្ញុំដាក់ម្សៅឆានេះគឺដើម្បីកុំឲ្យសាច់នំរបស់យើងនឹងវាផុយខ្លាំងពេកដាក់គ្រឿងស្ងួតចូលគ្នារួចរាល់ហើយគឺបងប្អូនត្រូវច្របល់វាបន្តិចសិនបន្ទាប់មកទៀតគឺយើងត្រូវចាក់ទឹកស្លឹកតើយដែលយើងបានត្រៀមរួចនឹងចូលទៅក្នុងគ្រឿងស្ងួតទាំងអស់រួចហើយត្រូវច្របល់ឲ្យវារលាយសព្វនៅក្នុងទឹកនោះរួចហើយគឺត្រូវចាក់ទឹកខ្ទិះដូងនោះចូលទៅរួចច្របល់វាម្ដងទៀតបន្ទាប់ពីម្សៅបានរលាយសព្វនៅក្នុងទឹកនឹងហើយគឺយើងត្រូវចាក់ស្ករត្នោតដែលយើងបានហាន់រួចនឹងរួចហើយត្រូវកូរវារហូតដល់វារលាយល្អនៅក្នុងទឹកនោះដែរពេលនេះម្សៅស្រទាប់ទី1របស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងយើងមកធ្វើស្រទាប់ទី2វិញម្ដងដោយចាក់ម្សៅអង្ករខ្សាយនឹងចូលទៅក្នុងចានធំមួយផ្សេងទៀតអំបិលស្ករសទឹកខ្ទិះដូងរួចហើយត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះរហូតដល់ម្សៅនឹងលែងមានដុំៗនៅក្នុងទឹកនោះទៀតពេលនេះម្សៅទាំងពីរស្រទាប់របស់យើងគឺធ្វើបានរួចរាល់ហើយតោះអញ្ចឹងយើងនាំគ្នាមកចម្អិននំតៃឡៃជាដំបូងគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិន
នៅពេលណាដែលទឹកពុះហើយគឺយើងត្រូវយកកូនចានតទេហ្នឹងមកកម្ដៅជាមុនសិនដើម្បីកុំឲ្យវាស្អិតជាប់ខ្លាំងពេកនៅពេលដែលយើងចាក់នំរួចនំតៃឡៃនេះគឺមានរូបរាងប្រហាក់ប្រហែលគ្នាទៅនឹងនំបាញ់បែវដូច្នេះគឺយើងប្រើចានប្រភេទតែមួយគឺជាចានតូចហើយសំប៉ែតអញ្ចឹងគឺយើងត្រូវដាក់ចានតទេនោះចំហុយរយៈពេល2នាទីមុននឹងយើងយកម្សៅចាក់ចូលទៅក្នុងកូនចាននោះគឺយើងត្រូវកូរវាឡើងវិញសិនបន្ទាប់ពី2នាទីក្រោយមកកូនចានរបស់យើងគឺបានក្តៅហើយចំពោះម្សៅគឺយើងចាក់តែបន្តិចទេព្រោះថានំនេះគឺមានរាងស្ដើងចាក់ម្សៅរួចហើយគឺត្រូវដាក់នំនេះចំហុយរយៈពេល5នាទីចំណែកឯម្សៅនំស្រទាប់លើគឺត្រូវធ្វើដូចគ្នាមុននឹងយើងចាក់ចូលទៅគឺយើងត្រូវកូរវាសិនសាច់នំស្រទាប់ទី1គឺបានឆ្អិនហើយប្រសិនបើមានចំហាយទឹកដក់នៅក្នុងនោះគឺបងប្អូនត្រូវចាក់ចេញផងបន្ទាប់មកគឺយើងត្រូវចាក់ម្សៅពណ៌សដែលជាស្រទាប់ខាងលើនឹងចូលទៅហើយការចាក់ក៏ស្ដើងដូចគ្នាដែរបន្ទាប់ពីចាក់ម្សៅស្រទាប់ខាងលើហើយគឺយើងត្រូវដាក់វាចំហុយម្ដងទៀតរយៈពេល5នាទីដូចគ្នាហើយភ្លើងវិញគឺយើងត្រូវប្រើភ្លើងមធ្យមឥឡូវនេះនំតៃឡៃរបស់យើងគឺបានឆ្អិនល្អហើយដូច្នេះបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់អស់ម្សៅទាំងពីរប្រភេទហ្នឹងទៅនំតៃឡៃនេះគឺយើងអាចញ៉ាំនៅក្នុងកូនចាននឹងតែម្ដងដោយមិនចាំបាច់ឆ្កឹះវាចេញដូចនំបាញ់បែវទេដោយសារតែសាច់នំតៃឡៃគឺវាផុយជាងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា